ទោះបីជាអាហារប្រភេទណាក៏ដោយវីដាន់ក៏នៅតែជាគ្រឿងផ្សំដែលអាចផ្ដល់រសជាតិដ៏ឆ្ងាញ់សម្រាប់ក្រុមគ្រួសាររបស់យើងស្ថិតក្នុងពិធីជួបជុំបែបណាក៏ដោយយើងនៅតែប្រើវីដាន់ជាមួយអាហារឆ្ងាញ់ៗសម្រាប់ក្រុមគ្រួសាររបស់យើង ទីបំផុតយើងបានរកឃើញនៅរូបមន្តសុភមង្គលដែលធ្វើឲ្យរសជាតិអាហារកាន់តែឈ្ងុយឆ្ងាញ់សម្រាប់ក្រុមគ្រួសាររបស់យើងនោះគឺបិជែងវីដាន់